បងប្អូនខ្ញុំចង់ប្រាប់រឿងមួយត្រីយើងស្ដោះទៅទឹកមាត់ក៏វាហាលម៉ាស៊ីដែរប៉ុន្តែយើងចាប់អារម្មណ៍ទេថាហេតុអីបាននំប៉័ងនេះត្រីអត់ស៊ីមើលមកអ្នកបោះនេះទស្សនភាពឡើងភ្នំពេលយប់ហើយយើងឡើងចំណោតខ្ពស់ខ្លាំងឆ្អងឡើងជាដៃខ្លាំងមែនតើបាទជាខ្ញុំគិតថា10 10អង្សាឬក៏8ឬក៏9ជាខ្លាំងឡើងរឹងដៃហ្មងគឺជារូបថតនៃអ្នកបាយកង់ទាំងប្រមាណមានទាំងអស់ចំនួន12រូបមាននៅក្នុងរូបស្ថាបាយកង់បាទនោះកាយក៏បាយកង់ដែរហើយអូនស្រីម្នាក់នេះបងសុំសម្ភាសវាអារម្មណ៍បាយកង់ទុកមុនបាទដែរណាអូនអូនភ្លុំផ្លយមែនបងបាយកង់អត់មានក្នុងវចនានុក្រមខ្ញុំទេអាយបងឲ្យជួយតលាក់អាតង់មិញឲ្យគាត់វិញណាបងណាបងឲ្យអត់តង់ហីនឹងជួនទៀតខ្ញុំអត់នឹងខ្ញុំដាក់ហីនេះអូខេឥឡូវយើងចេញដំណើរទៅកោដៅយើងហើយឥឡូវយើងចេញដំណើរទៅកោដៅយើងបាទអូខេបាទហើយនេះតកងឡានបាទប៉ែលកង់បាទអត់ឡើងបាទបោះបងការប្រកួតបាទហ្នឹងបាទมันចូលរួមប្រកួតជាមួយគេมันខ្ចីចូលរួមបាទសុកចិត្តនៅចាំឡានបាទនេះតកងឡានអាភាពតកងឡានអូមែនបងតម្លាក់អីវ៉ាន់ចុះហើយតានេះមានអារម្មណ៍មិនដែរបាទឡើងខ្ញុំលើកទី1រៀងភ័យអប់នេះគេហៅថ្នាំទឹកហ៎ថ្នាំទឹកថ្នាំជំនួយបន្តិចទៀតទាំងវាយូស្ពូបជាងនឹងបាទឡើងអ្នកឡើងនំសបុកជូតហ្នឹងសង្ហាជប់បាទនេះផ្លយបងប្អូនដើម្បីថាបៃកង់ឲ្យតែឡើងមុខបៃកង់ដើម្បីឡើងមុខបៃកង់នេះមុខមាត់ពិតរបស់គាត់បាទនេះមុខមាត់ពិតរបស់គាត់បងប្អូនមើលឲ្យច្បាស់គាត់បៃដូចខ្ញុំមកនេះយើងមកដល់ជ្រក់ចូលខាងក្នុងហ្នឹងនេះកាយយើងមិនសេះហើយយ៉ាមើលមិនតន់ប្រាំផ្លូវដែលយើងគោះពីក្នុងអាំងបន្តិចមកអ
Okay, here we are at Âu Trấy. Thì khi thấy thấy sống. Yo ni. Ba bai kong 1 2 3 4 5 6 7 8 9 10 11 12 ba ni. Sân bai kong. Ba ni ke hau Âu Trấy. Mới xem tới bị sọt trầy trong tặc ai bong bọn mơ. Tha trầy về nơi tí ni vi trầy mèn tên ba. បាទបងប្អូនបងប្អូនខ្ញុំចង់ប្រាប់រឿងមួយត្រីយើងស្ដោះទៅទឹកមាត់ក៏វាហាលម៉ាស៊ីដែរប៉ុន្តែយើងចាប់អារម្មណ៍ទេថាហេតុអីបាននំប៉័ងនេះត្រីអត់ស៊ីមើលមកអ្នកបោះហើយឯងមានឡើងកម្មវិធីអីមើលឡើងមកចូលអីមានត្រីកញ្ជ្រូកទៀតតើវាមានអីនៅខិតឡើយYou.
ខេមិញឡើងចោតហើយហើយយើងនៅតែបន្តដំណើរទៅមុខទៀតយើងតំតបាន 30% ទេអូទស្សនាស្អាតមែនតើជាក់ស្រួលចឹងយើងមើលអូខេយើងដើរបាន3200ជាហានហើយដើរអស់មួយម៉ោងកន្លះចឹងអឺចង្ងាយចេញពីកន្លែងចាប់ដើមមកទៅបាន2គីឡូ2គីឡូ2អូខេទៅទៅមុខទៀតនេះគេហៅអូថ្មថ្មអមែនអូនេះសិតថ្មខ្លាំងមួយទៀតខ្លាំងមួយទៀតអូខេថ្មធំធំចឹងដំណើរយើងមួយមួយអប់អាអូណាក់អូថ្មណាក់អូថ្មកន្លែងអូពីមកឆោទៀតនេះនៅប៉ុកតើអត់មានប៉ុកពិនចោលដើមអូថ្មខេពូតាជើញតាទៀតអេដំណាក់អូថ្មស្អាតណៃSo cool over here. Looks so fresh. The lie. Hey, tomorrow thom thom. Hmm. Over here. We chọn chúng ta tới tomorrow. Hey, tomorrow thom thom à. Này nè. Cái hai ô tomorrow. Ouch. Ah. Shit.ហើយ 50% ចំណោតតង់វោអឺនៅខាងលើនៅខាងលើគេហៅអឺដំណាក់ប៉ប៉ិនហើយផ្លូវនេះគឺសត្វតែថ្មហ្មងយើងមកយើងមិញយើងតង់វោនេះមកហើយចោតដល់ត្រង់ខ្លឹងត្រង់ខ្លឹងហ្មងនោះចេញពីនោះមកតង់វោហ្នឹងមកហើយយ៉ាដល់បាន2គីឡូ7 3900 ជាហានប្រើរយៈពេលអស់2ម៉ោងហើយទៅដល់បាន 50% អូខេទៅទៀតអូអូថ្មធំធំហើយអូខេអូដល់ checkpoint មួយទៀតហើយថ្មធំអាក្រោមដល់ចំណោតឡើងពពិនណាបងអានេះអានេះតំតំមានកដាប់ហ្នឹងពពិនតំមានកដាប់ហ្នឹងកាបងលឿនបងឥឡូវនេះអឺម៉ោងប្រហែលជា5ជាងហើយហើយអាកាសធាតុនៅនេះចាំងតែផ្លូវយើងដើរតាមថ្មទាំងរហូតឃើញសភាពទៅមិនចឹងសំដៅម៉ោងសិនអូខេយើងដើរបាន5100ជាហានហើយយើងប្រើពេល3ម៉ោងក្នុងការដើរតំបានចង្ងាយ3
3គីឡូកន្លះអឺនេះគេហៅថាដំណាក់បាញ់កដោអញ្ចឹងអឺដំណាក់បាញ់កដោនឹងហើយដំណាក់ថាវីដំណាក់ថាវីហើយយើងនឹងទៅដល់រោងបាយយើងហើយលូសិនសេរីរបស់វាអូខេខូលឆ្លខ្លាំងទៅជាស្ទាំភៀនគិតថាប្រហែលជាអាចខ្ទង់10 12 13ស្មើនឹង12 13ម៉ោង5ជាងហ្នឹងនឹងទៅសាំមិនទៅទុំហើយអាប់ខ្យល់ខ្លាំងមែនតើអូតាមលោកអ្នកមកក្រោយមក5 6នាទីហើយទេដល់ណាហើយអឺដល់ឡាញថ្មហើយដល់ឡាញថ្មច្រើនហើយជាអឺ15ទៅ20នាទីទៅដល់ឡាញនោះហើយដល់កន្លែងថ្មច្រើនហើយមានចដាឈើទួបានទួបានស៊ីដល់ឈើអើឃើញកាយមួយនៅខាងក្រោយជាមួយអត់ទេកាយនៅមួយខ្ញុំមួយអូខេទៅបាននៅក្រោយខ្ញុំជាមួយស៊ឺពីងហើយនឹងកាយមួយអូផ្លូវគូអាខ្ញុំនៅក្រួយនឹងតិចក្រួយនឹងតិចអូខេមានរងហ៊ូវ៉ាវកាត់ភ្លើងហើយអូ Hello guys Hello Welcome to my guy ប៉ះកង់អីបែបនេះអីស្អីហើយនៅហើយនៅអាសូរ៉ាហ្នឹងតាមកមកដល់ហើយផងអត់ដល់ហើយដល់ពេលតព្រឹកតព្រឹកហើយតាមខួរចោលហើយโอเคឥឡូវយើងចេញពីរោងបាយទៅហើយនៅឡើយនេះយើងហៅថាដំណាក់បាញ់កដលនៅដំណាក់បាញ់កដលនេះយើងមានរោងមួយតែយើងអត់ប្រេកនេះទេយើងឡើងទៅដំណាក់ថាវីចុងវៀលហើយនៅរោងចុងភៅហ្មងយើងគៀកមែនតើហើយអ្នកនរនេះអញមើលឃើញនៅឡើយនោះបាទនោះគឺជា top ហើយ top mountain យើងហើយហើយនេះរោងបាយយើងមិញអញ្ចឹងឥឡូវនេះគឺចាប់ដើមពាក់ពេលហើយព្រោះអីម៉ោងទឹកតអូខេម៉ោង6ហើយហើយមិនក៏ល្ងាចដែរអញ្ចឹងយើងចេញដំណើរ let's go ទៅហើយអូខេ
តោះតោះតោះនេះទស្សនវិជ្ជាឡើងមនុស្សពេលយប់ដើរព្រៃពេលយប់ភ្លឺបានតែមួយវងនឹងទេខាងខ្លួនទឹកអស់អូហើយឥឡូវនេះមេឃឃ្លៀងទៀតយើងលំលំហើយយើងឡើងចំណោតខ្ពស់ខ្លាំងបាទឡើងក្នុងព្រះពេលយប់ចំណោតនេះគឺចំណោតទី1ចិត្តដល់រោងបាយហើយចឹងចំណោតនេះខ្ពស់ហើយវែងចិត្តខ្លីចឹងចាក់ថ្មទៅចោតហោះហាប់លើដាក់ដាច់គ្នាឆ្ងាយដែរនេះនៅមុខអូខេស្វានេះម៉ោង7គុតហ្មងយើងដើររហូតមកដល់កំពូលគឺ4គីឡូ4ពីក្រុមមកពូហើយចំហៀនជើងយើងដើរគឺណាពូណាថាវរីមែនទេអានឹងស្លឹកឈើទេស្លឹកឈើមែនទេស្លឹកឈើទេតែប្រឹកមិនដល់ថតថាវរីយ៉ាឥឡូវយើងមកដល់កំពូលហើយទៅចាក់ខ្លាំងមែនទេហើយជាមើលអត់ឃើញទេហើយអូយនៅលើនេះខ្យល់ក៏ខ្យល់ខ្យល់ខ្យល់យើងដល់វាហើយហើយយើងដើរចលាញ់ធីមយើងពូមកធីមនៅពីតវូខ្យល់ខ្លាំងណាស់ជាដៃខ្លាំងមែនតើហើយជាខ្ញុំគិតថា10អង្សាឬក៏8ឬក៏9តែជាខ្លាំងឡើងរឹងដៃហ្មងរឹងដៃឡើងចុកវូអូវាអូខេសុពេញ you did it អូខេបែលកង់បែលកង់មិនមែនជាបញ្ហាទេហៀស្រីយើងបែលដែរបាទយើទៅធីមកាមេរ៉ាមែនគឺបែលទាំងអស់អូហើយឡើងមកច្រកថោរីនឹងហ្មងខ្យល់ខ្លាំងណាស់ too much អាប់មើលអត់ឃើញទេមកផ្លូវដើរស្រួលទេមក